ចាសជំរាបសួរពុកម៉ែបងប្អូនដែលតែងតែគាំទ្រផេកជំនួយការកសិកម្មថ្ងៃនេះនាងខ្ញុំលើកឡើងជាមួយនឹងវីដេអូយ៉ាងប្លែកពីរហលដងដែលយើងធ្លាប់ឃើញការមូដុំចំបើងតែនៅក្នុងវីដេអូនេះមិនមែនមូដុំចំបើងទេគឺយើងធ្វើការមូស្មៅដែលស្មៅនេះដែរគឺស្ថិតនៅក្នុងកសិដ្ឋានមួយកន្លែងស្ថិតនៅខេត្តរតនគិរីដែលនៅក្នុងកសិដ្ឋាននៅដែរគាត់មានការចិញ្ចឹមគោច្រើនហើយតម្រូវការប្រើប្រាស់ពិបាកក្នុងការរចំណៃឲ្យសัตว์របស់គាត់ដោយសារតំបន់គាត់អាចធ្វើស្រែបានទេធ្វើបានតាចកានិងស្មៅអញ្ចឹងគាត់យកទៅធ្វើការមូស្មៅហើយក្នុងការប្រើប្រាស់របស់គាត់លើកនេះគឺចំនួនគ្រឿងទី10ហើយដែលគាត់យកទៅប្រើប្រាស់ក្នុងកសិដ្ឋានអរគុណបងប្រុសមែនតើដែលជ្រើសរើសនិងជឿជាក់ប្រភេទអីវ៉ាន់ដែលចេញពីផេកជំនួយការកសិកម្មរបស់យើងខ្ញុំផ្ដល់នៅទំនុកចិត្តតម្លៃពិសេសជូនហើយសេវាកម្មល្អជូនពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនអាចមានចម្ងល់ហើយអ្នកខ្លះក៏ថាអត់មានច្បាស់មានស្មៅមូបានដែរអត់អញ្ចឹងបាច់ព្រួយបារម្ភមួយប្រភេទអីវ៉ាន់ដែលចេញពីខាងប្អូនណាដែលចេញពីក្រុមហ៊ុនប្អូនគឺមានការធានាគឺយើងធ្វើបានដោយសារប្រភេទអីវ៉ាន់សាច់ដែកក្រាស់មានគុណភាពមានការធានាជូនពុកម៉ែបងប្អូនហើយក៏សូមថ្លែងអំណរគុណសម្រាប់ពុកម៉ែបងប្អូនដែលជឿជាក់និងគាំទ្រសម្រាប់ពុកម៉ែបងប្អូនដែលមានកំណងចង់បានគុំភ្លេចតាក់ទងមកណាតាមរយៈឆាតឬក៏ខលមកតលបាន